ព្រមិទ្ធទីរបានបាទសូមអញ្ជើញទស្សនៈបន្តបាទនៅរូបភាពគ្រុឌនៅបែកខាងកើតនៃទស្សនៈព្រះខណ្ឌសំរៀបហើយទស្សនៈភាពនៅបែកប្រសិនដែលបែកខាងត្បូងបាទតែចូលពីខាងកើតមកអានៅខាងឆ្វេងដៃបាទចេញវិញនៅស្ដាំដៃបាទទស្សនៈភាពបាទគុណចំពោះព្រះមិត្តជនជាតិតែតាគំរូចំពោះខ្ញុំបានតែមកធម៌ដើម្បីសិក្សាជំនឿជំនឿបងប្អូនជនអាចារ្យអំពីសត្វដៃពុទ្ធប្រពន្ធតាមនៃខ្មែរជាពិសេសគឺព្រះសត្វអង្គអាចឆ្លៀសវិញរបស់ខ្មែរយើងគឺព្រះសត្វសម្បូរានគ្រប់ចំនួនដែលអង្គតែតែកសាងប្រាសាទជីវកម្មតាមដើម្បីទិសដៅសាសនាទី2ទាំងហិណ្ឌូទាំងពុទ្ធសាសនាបាទតែព្រមិទ្ធទស្សនានៅបរមាយៈនៅទេវតាហើយបាទសិស្សតែដងខ្លួនអំពីគឺក្រុមខ្លាញ់ទៅកាត់ប្រកេះយកទៅបាត់ទៅហើយបាទគឺជាទស្សនៈភាពផ្នែកខាងក្នុងនៃគោលប្រតិភពបុព្វាកើតនៃប្រាសាទព្រះខណ្ឌសំរៀបបាទដោយចំណាត់បានរៀបរាប់ពីខាងដើមហើយពេញមិត្តពីត្រីបាទនេះគឺជាទស្សនៈភាពនៃគោលប្រតិភពបុព្វាដែលគឺខាងកើតនៃប្រាសាទព្រះខណ្ឌដែលជាប្រាសាទមួយដែលត្រូវបានកសាងនៅក្នុងរាជ្យរបស់ព្រះបាទជ័យវរ្ម័នទី7ខ្លះគេដាក់ថា1000ម៉ែត្រដូចគ្នាបាទចឹងទេប្រាសាទព្រះខណ្ឌនេះគឺមានបរិមាណទឹកធំធំបាទហើយមានចំនួន72ហើយមានកម្រិតដាក់ពីគ្នា35ម៉ែត្រហើយគឺកធំគេនៅទិសជ្រុងឥសាននៃប្រាសាទព្រះខណ្ឌហើយប្រាសាទព្រះខណ្ឌនេះគឺនៅខាងមុខមានបារាយណ៍មួយដ៏ធំហើយមានបន្ទាយទីលេខបង្កើត3800ម៉ែត្រហើយនឹងទទឹងជីកនៅក្នុងសម័យបដិមន្ទី7ដែលមានឈ្មោះថាបារាយជាយតនកៈហើយនៅបោះកណ្ដាលមួយដែលហៅថាប្រាសាទបោះនិកោនិព្វានបាទហើយមានប្រាសាទមួយដែលមានឈ្មោះតាមហៅថាប្រាសាទជ័យស្រីរាជស្រីជ័យរាជស្រីចាយាចាយាស្រីបាទហើយជាសះមួយដែលតំណាងឲ្យទន្លេទាំង4បាទគឺរៀបរាប់អំពីខកខានកាតដែលជាប់ជាមួយជាយតនកៈហើយនៅប្រាសាទនិព្វានហើយស្រះខ្លះតែថ្ងៃណាមួយខ្ញុំទំនេរច្បាស់នឹងចុះទៅថតបាទទទួលភាពផ្ទាល់ដើម្បីចែកជូនបងប្អូនទស្សនានៅប្រាសាទនិព្វានផងដែរបាទតែនេះសូមទទួលអញ្ជើញបងប្អូនទស្សនានៅខោហ្វៀប្រាសាទព្រះខណ្ឌសិនចូលទៅខាងក្នុងដើម្បីបញ្ចប់នៅវីដេអូហើយជាបាត់ដែលថតទៅខុសពីជើងផងដែរតាមប្រាសាទព្រះខណ្ឌនេះគឺមានខុសពីចូលទៅ4ទិសហើយលក្ខណៈផ្លែកនៃប្រាសាទនេះផងដែរគឺអនុថាប្រាសាទព្រះខណ្ឌផ្លូវ
ជាទិសបូព៌ានិងទិសបច្ចឹមគឺមានកសតដងគោមហើយនឹងបរមយៈហើយចំណែកឆ្លងជាទិសសិននិងឧត្តរដែលពុំមានកសតដងគោមទេសំខាន់គឺជាបងចំណែកសូមបងប្អូនទស្សនាបាននៅភាពដែលខ្ញុំបានបានមកទីនេះដើម្បីជិតជួយបងប្អូនសូមថ្លែងអំណរគុណចំពោះព្រឹត្តិការណ៍ដែលតែងតែទស្សនាតាមដាននៅវីដេអូឃ្លីបរបស់ខ្ញុំបាទតែងតែថតចែកជូនអំណរបងប្អូនដើម្បីជាមិនអត់ខ្ចោះក៏ដោយក៏ប៉ុន្តែអាចទទួលយកបាន 90% អំពីព័ត៌មាននៃប្រវត្តិសាស្ត្រនិងការកសាងនៅឆ្នាំនៃសិល្បៈនៃប្រាសាទមួយមួយតាមតែបងប្អូនទស្សនាហើយសំខាន់គឺជួយ Subscribe របស់ខ្ញុំបាទផងបាទតាមបណ្ដាប្រាសាទនានារបស់ប៉ុនប្រាសាទនេះ